ឆ្ងាញ់អត់ឆ្ងាញ់ជុនឆ្ងាញ់អត់ឆ្ងាញ់ចាហេខ្យងហឺមកពីណាខ្ញុំមកពីក្រោយស្រះជួយចងសែអញ្ចឹងបាទជួយជីរអីអញ្ចឹងពីចាហេហឺមកអ្នកពីអ្នកពីអ្នកអីយ៉ាឆ្ងាញ់អត់ឆ្ងាញ់ធ្វើខ្លួនឯងមែនបាទអំបិលណាគេបុកអស់នេះយ៉ាខ្យងណាគេស្ងោខ្ញុំសម្ីចងភៅអញ្ចឹងហេបានអញ្ចឹងហឺHmm.